គោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែតាមដាន page ហងមាសពិធីការរបស់ពួកយើងសម្រាប់ថ្ងៃនេះថ្ងៃទី27ខាងហងមាសពិធីការរបស់ពួកយើងបានមកបម្រើសេវាកម្មនៅខាងភូមិតពាំងព្រះសង្កាត់កណ្ដោដុំក្រុងច្បារមននៅខេត្តកំពង់ស្ពឺតហ្មងពុកម៉ែបងប្អូនណានេះគឺជាទស្សនវិជ្ជានៅក្នុងរោងសម្រាប់ថ្ងៃនេះគឺថាស្រស់ស្អាតមែនទែន សម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏មានកម្រងរៀបអាពាហ៍ពិពាហ៍ខួបកំណើតឡើងគេហដ្ឋានថ្មីអីអាចទាក់ទងជាមួយនឹងហងមាសពិធីការរបស់ពួកយើងបានពុកម៉ែបងប្អូនណាតាម page ទៅផ្ទាល់តែម្ដងសម្រាប់នេះទស្សនវិជ្ជានៅក្នុងរោងឥឡូវដើរចូលមកឥឡូវយើងយើងក្រឡេកមកមើលចុងភៅថ្ងៃនេះចុងភៅកុសលផានីមានទទួលធ្វើម្ហូប ប៉ុនជប់លៀងផ្សេងផ្សេងមានតុករោងសម្រាប់ជួលអានេះគឺជាលេខទូរស័ព្ទរបស់គាត់គាត់មានសាយដ្ឋានគឺស្ថិតនៅភូមិតពាំងសាឃុំថ្មាតតាអស្រុកសំរោងតងខេត្តកំពង់ស្ពឺឥឡូវយើងមើលមកមុខថ្ងៃនេះបានជួលជាមួយនឹងអកេះដល់ល្បីគឺក្លិនផានិតខាងលើមហូបបងបងអកេះដល់ល្បីហ៎បងប្អូនណា មិនដែរគាត់លេងលយមែនតើបងប្អូនឥឡូវយើងក៏លេខមកមើលតុសម្រាប់មុននឹងចាប់ផ្ដើមកម្មវិធីពួកយើងមានវិជាស្រាទឹកក្រូចទឹកសុទ្ធគឺជុំវិញដល់ស្អាតតែម្ដងបងប្អូនណាហើយមានអ្នកចាំកាន់ផ្ទះស្រាមានអ្នកជួស្រាយកតកអញ្ចឹងបងប្អូនណាអាចទាក់ទងបានតាមរយៈ page ផ្ទាល់ក៏តាមលេខទូរស័ព្ទលេខទូរស័ព្ទរបស់យើង ពួកយើងមានសាខានៅខាងភ្នំពេញហើយនិងក្រុងស្វាយរៀងសម្រាប់លេខទូរស័ព្ទ997មានលេខ097 55 52 248មួយខ្សែទៀត011 75 55 08សម្រាប់ Telegram Telegram ពួកយើងមាន Telegram ដែរបងប្អូនណាមានដូចជា071 44 44 548ពុកម៉ែបងប្អូនអាចទាក់ទងតាមរយៈ page បាទហើយខ្ញុំក៏